ថ្ងៃនេះចូលមក garden tour ឲ្យបងប្អូនបន្តិចមើលបន្តិចមាន garden tour ហ្នឹងខ្មែរយើងគេហៅថានាំទស្សនកិច្ចក្នុងសួនអីចឹងណានិយាយទៅអឺមាន បងប្អូនខ្មែរយើងជាច្រើនដែលគាត់អឺបានមើលវីដេអូខ្ញុំហើយហើយក៏គាត់រៀនដាំរៀនដុះចឹងណាហើយអឺមានអ្នកខ្លះក៏គាត់ជោគជ័យទៅអ្នកខ្លះក៏គាត់មិនទាន់បានជោគជ័យទៅតែអ្វីដែលសំខាន់បើសិនជាបងប្អូនព្យាយាមមើលបន្តិចហើយជាកត់ចំណាំខ្លួនឯងខ្លះគឺកាន់តែល្អព្រោះថាអឺការដាំដុះនេះมันអាចនិយាយបានថាយើងមើលវីដេអូតែមួយវីដេអូអីយើងអាចទទួលបានផលហើយយើងដាំបានជោគជ័យណាបងប្អូនតើតើមានការព្យាយាមការកត់ចំណាំហើយខែរដូវណាដែលយើងដាំអីដាំអីចឹងណាហើយយើងត្រូវដាក់ជីអីជីអីអញ្ចឹងទៅដូចនៅក្នុងវីដេអូខ្ញុំបើសិនជាបងប្អូនដែលគាត់ចាស់ចាស់គាត់ដែរតាមតាមដានវីដេអូខ្ញុំជាយូរមកហើយគឺគាត់អាចនឹងដឹងពីការដាក់ជីរបស់ខ្ញុំការរៀបចំដីការមើលថែការស្រោចទឹកហើយពេលណាដែលយើងគួរដាំពេលណាដែលយើងគួរប្រមូលផលអីចឹងគឺគឺគាត់អាចនឹងយល់បានខ្លះហើយហើយខ្ញុំបានទទួលសារមួយពីបងស្រីអឺខ្ញុំភ្លេចគាត់ដឹងគាត់នៅណាទេនេះប្រហែលជានៅខាងអាដាឡែតគាត់ឃើញវីដេអូខ្ញុំមួយគាត់និយាយពីរឿងដាំខ្ទឹមហើយខ្ញុំថាខ្ទឹមយើងសល់ឃើញដុះអីហ្នឹងយកវាមកកប់កប់នៅក្នុងដីទៅបើយើងសាកចង់ដឹងសាកលបងដាំមើលមើលបានដុះអត់តពេលឥឡូវហ្នឹងគឺគាត់ប្រាប់ថាដុះហើយហើយគាត់សប្បាយចិត្តណាស់គឺដាំខ្ទឹមបានមើមហើយមានបងប្អូនខ្មែរយើងខ្លះក៏គាត់ comment ប្រាប់ខ្ញុំដែរថាគាត់ដាំខ្ទឹមអត់ចេញមើមសោះមិនដឹងថាមូលហេតុអ្វីហើយម្យ៉ាងវិញទៀតបងប្អូនតាក់ទងនឹងថាដាំមិនបានមើមហ្នឹងណាវាមានអឺច្រើនលក្ខណៈដែលយើងអាចកត់សម្គាល់ហើយជា3 4ទេបងប្អូនដូចជាទី1គឺដូចជាការដាំរបស់យើងហ្នឹងគឺខុសខែទី2ការមើលថែរបស់យើងហ្នឹងអឺអត់ដាក់ជីអត់ត្រូវដាក់ខុសជីដាក់អីចឹងទៅក៏វាអត់ចេញមើមដែរហើយម្យ៉ាងវិញទៀតទី3នោះគឺយើងដាំលោកឡំពេកបងប្អូនឃើញហើយគឺដើមអឺនេះដើមខ្ទឹមរបស់ខ្ញុំខ្ញុំអត់ដាំលោកឡំទេណាបងប្អូនខ្ញុំដាំដាំផ្សេងផ្សេងហើយខ្ញុំដាំនេះគឺខ្ទង់ខែ3មកឥឡូវនេះគឺចាប់ដើមពោកបងប្អូននេះនេះឃើញទេចឹងចាប់ដើមពោកហើយហើយដូចជាដំណាំដើមខ្ទឹមនេះឯងអាខ្លះមានផ្កាអាណាដែលមានផ្កាបងប្អូនត្រូវតែកាច់ផ្កាវាចេញអញ្ចឹងណាបងប្អូនខ្លះយកផ្កានឹងទៅឆាទៅអីទៅហើយបងប្អូនខ្លះគាត់មានបទពិសោធន៍ខ្លាំងជាងខ្ញុំទៀតគាត់ដាំបានជោគជ័យណាស់ហើយខ្ញុំឆ្នាំនេះខ្ញុំគិតថាខ្លួនខ្ញុំដាំអត់សូវបានជោគជ័យដោយសារពេលដែលខ្ញុំដាំខ្ញុំធ្លាក់ខ្លួនឈឺហើយពេលដែលឈឺទៅខ្ញុំអត់សូវចំណាយពេលច្រើននៅក្នុងសួនចឹងទៅបានជាខ្ញុំទិញពូជគេមកហើយខ្ញុំយកមកដាំខ្ញុំមានអារម្មណ៍ថាវាបានតែប៉ុណ្្នឹងចឹងណាហ្នឹងហើយអាហ្នឹងបានប៉ុណ្្នឹងបងប្អូនអាហ្នឹងប្រហែលជាពូជខ្ញុំទិញគេអាថ្លៃនឹងឯងយកមកដាំណាឥឡូវវាបានពូជហ្នឹងខ្ញុំទុកដាំឆ្នាំក្រោយទៀតហើយការដាំបងប្អូនបើសិនជានៅប្រទេសអូស្ត្រាលីបងប្អូនដាំខ្ទង់ខែ3អីហ្នឹងគឺ OK ហើយពេលដែលបងប្អូនដាក់ជីមួយខែបងប្អូនដាក់ជីម្ដងទៅណាជីកំប៉ុស្តហើយកុំដាំលោកឡំអីព្រោះដោយសារដាំលោកឡំជួនកាលវាអត់បានមើមទេហើយអាហ្នឹងវាអត់ចូលចិត្តអឺ competition ទេ competition មានន័យថាតំណាំតំណោយណាដែលដាំជាមួយវាដុះមកញ៉ៃញ៉ៃជាមួយវាធ្វើឲ្យវានឹងអត់ចាប់មើមល្អឯងជាពិសេសស្មៅតែម្ដងហើយខ្ញុំធ្លាប់ដាំកន្លែងហ្នឹងលាយជាមួយនឹងស្ពៃប៉ុន្តែខ្ញុំដឹងថាដល់ស្ពៃវាឆាប់បានបានផលមុនអញ្ចឹងណាឧទាហរណ៍ពេលដែលខ្ញុំដាំខ្ទឹមពឹបខ្ញុំដាក់អឺគ្រាប់ពូជស្ពៃភ្លាមតើហើយទៅវាដុះស្ពៃបានញ៉ាំហើយខ្ញុំដកស្ពៃចេញទៅហើយខ្ញុំចាប់ដើមបំពន់ជីបងប្អូនអាចទិញជីប្រភេទ Blood and Bone យកមកដាក់រៀងរាល់3អាទិត្យឲ្យបងប្អូនដាក់ម្ដងទៅហើយមួយខែបងប្អូនស្រោចជី seaweed ឬក៏ជីអីគេ fish fertilizer អីគេហ្នឹងពី3អាទិត្យអីហ្នឹងបងប្អូនស្រោចម្ដងចឹងទៅហើយដល់ពេលចូលដល់ខ្ទង់ខែទី5អីហ្នឹងយើងចំណាំខែណាខែទី5យើងអន់ជីវិញហើយហើយខែនេះអញ្ចឹងបើសិនជាបងប្អូនដាំចំណាំដូចខ្ញុំដាំពីខែ3មកខ្ទង់ខែ10អឺចុងខែ10ឬក៏ខែ11ហ្នឹងយើងអាចប្រមូលផលហើយឥឡូវហ្នឹងគឺចិត្តដល់ពេលចិត្តដល់ពេលវាប្រមូលផលហើយខ្ញុំទុកវាបន្តិចទៀតអញ្ចឹងណាហើយនៅពេលដែលវាចាប់ដើមចាប់ពោកអញ្ចឹងហើយបងប្អូនយើងលែងដាក់ជីដាក់អីទៀតហើយទៅចូលដល់ខែទី5យើងមិនបាច់ដាក់ជីទេបងប្អូនគឺថាយើងចាំទទួលយកផលហើយហ្នឹងហើយហើយពេលបងប្អូនដាំចំណាំណាកុំដាំលោកឡំហើយដាំមកត្រូវខែខ្ទឹមក្រហមក៏ចឹងដែរខ្ទឹមក្រហមខ្ញុំប្រហែលជាអត់បានពូជអីទៀតទេឆ្នាំនឹងខ្ញុំដាំខុសខែហើយខ្ញុំជួនកាលឆ្នាំខ្លះក៏ជោគជ័យឆ្នាំខ្លះក៏បរាជ័យដែរចឹងណាបងប្អូនហ្នឹងហើយមកដល់កន្លែងនេះខ្ទឹមពូជខ្ទឹមសដំរីនេះនៅពេលដែលវាចាប់ផ្ដើមចេញផ្កាហើយបងប្អូន ពេលដែលបងប្អូនឃើញផ្កាហើយបងប្អូនកាច់ផ្កាវាចេញណាផុតទៅពីផ្កាហ្នឹងប្រហែលជា3អាទិត្យបងប្អូនអាចប្រមូលផលយកទុកបានហើយហ្នឹងណានឹងសម្រាប់ការចំណាំរបស់ខ្ញុំណាប៉ុន្តែបើថាបត់ពិសោធន៍ឲ្យអីគេចំជាអ្នកជំនាញហ្មង គឺអត់កើតទេបងប្អូនតើគេអ្នកជំនាញគេមានជំនាញរបស់គេខ្ញុំដាំចំណាំខ្លួនឯងដោយសារពីតំបន់មួយទៅតំបន់មួយយើងអត់អាចនិយាយបានថាដាំដូចគ្នាទាំងអស់ទេគឺខុសៗគ្នាតោះតែយើងរៀនចំណាំដែរដូចខ្ញុំអញ្ចឹងខ្ញុំចំណាំថាខែណាខ្ញុំដាំអីត្រូវអញ្ចឹងខ្ញុំដាំខែហ្នឹងអញ្ចឹងណាខ្ញុំរៀបចំដីទុកឲ្យហើយខ្ញុំដាំតែម្ដងដូចជាខ្ទឹមហ្នឹងអញ្ចឹងខ្ញុំដាំតាំងពីខែ3អីចឹងមកខែ3ខែ4ល្អសម្រាប់អ្នកនៅអូស្ត្រាលីបើនៅខាងអាមេរិកឥឡូវហ្នឹងខាងផ្ទុយពីខ្ញុំគឺខែហ្នឹងខែ10ហ្នឹងខែ10ហ្នឹងគឺគេចាប់ផ្ដើមដាំខ្ទឹមសអញ្ចឹងបើបងប្អូនចង់ដាំខ្ទឹមសគឺអាចដាំបានមិនថាធ្លាក់តកកឬក៏មិនធ្លាក់តកកទេអាចដាំបានអ្នកដែលធ្លាក់តកកយើងដាក់គ្រាប់វាជ្រៅតិចទៅយើងគ្របចំបើងគ្របអឺស្លឹកឈើងាប់ងាប់ហើយទុកវាចោលទៅដល់ពេលវាចិត្តដល់រដូវក្តៅវាដុះមកវិញហើយហើយវីដេអូខ្ញុំថ្ងៃហ្នឹងមានតែប៉ុណ្្នឹងឯងបងប្អូនមានសំណួរអីសួរពីខាងក្រោមទៀតណាចាអរគុណ។